តោះប្តីអូនមានអារម្មណ៍សប្បាយចិត្តបានមេដៃនេះ បាទ សប្បាយចិត្តអត់បានមេដៃនេះ សប្បាយចិត្ត សប្បាយចិត្តហើយតួនាទីលេងក្នុងតួនាទីអីគេ ដមី តួនាទីអីលេងបំរើការពារប្រយុទ្ធ អឺបំរើប្រយុទ្ធ បំរើប្រយុទ្ធអឺក្នុងព្រឹត្តិការណ៍នេះរកបានគ្រាប់បាល់ទេ រកបាន រកបានបានបានគ្រាប់ 3 3ហើយរកបាន3គ្រាប់ហ្នឹងអឺសម្រាប់ទីបានល្អអត់ ត តហើយឃើញថាជាមួយឈុតហ្នឹងស្រស់ស្អាតអឺមានកីឡាករណាជា idol របស់យើង ស្រុកខ្មែរមែន ហ្នឹងហើយ អឺទីលំសុត លឹមវិសុទ្ធអឺហើយកីឡាករអន្តរជាតិ រ៉ូដូ រ៉ូណាល់ដូមូលហេតុអីចូលចិត្តរ៉ូណាល់ដូ គាត់ខ្លាំង គាត់ខ្លាំង បាទ ហើយបកកែរកគ្រាប់បាល់ហ៎ទៅថ្ងៃអនាគតចង់អឺអភិវឌ្ឍខ្លួនជាកីឡាករជម្រើសជាតិអត់ ហ៎ ទៅថ្ងៃមុខចង់អភិវឌ្ឍខ្លួនជាកីឡាករជម្រើសជាតិអត់ ចង់ ចង់បើសិនបើមានការលើកទឹកចិត្តអឺពីលោកលោកគ្រូអ្នកគ្រូឬក៏ប៉ាម៉ាក់អឺប្អូនចង់ចូលហាត់អឺយុវជនថ្នាលជម្រើសជាតិទេ ចង់ដែរ ចង់ហ៎អឺជាមួយនឹងការចង់បដិញ្ញាចិត្តបែបណាប្រឹងប្រែងវឹកហាត់បែបណា ខ្លាំង ប្រឹងប្រែងវឹកហាត់ខ្លាំងអូខេមានសារអ្វីផ្ដាំផ្ញើទៅមិត្តដតីឲ្យចូលលេងកីឡាដូចប្អូនណា បើចង់លេងបាល់ហាត់ឲ្យខ្លាំងអឺខំប្រឹង កំប្រឹងហើយទទួលបានសុខភាពល្អអូខេអរគុណច្រើន។